Hello សួស្តីបងប្អូនអរគ្នាឥឡូវខ្ញុំមកមើលរៀនតិចបន្តណាមកមើលកន្លែងជួយអត់សិនអរគ្នាឥឡូវខ្ញុំមកបដូរឈ្មោះជាអត់សិន YouTube ហ្នឹងគេកំពុងផ្ញើ password ផ្ញើលេខកូដមកពីមកហើយវាអត់ទាន់បានស្អីគេនេះ verify អត់ទាន់បាន verify លុយបាន34ដុល្លារហើយខ្ញុំអត់ទាន់បានដាក់ឈ្មោះអាឈ្មោះយើងទៅលេងវាគេបានគ្រប់មរតកហើយផ្ញើមកអញ្ចឹងវាអាចតែដាក់ឈ្មោះឥឡូវខ្ញុំមកដាក់ឈ្មោះចូលមកកន្លែងពេលហ្នឹងបាន34ដុល្លារបានគ្រប់100ដុល្លារវាទៅលក់មកអញ្ចឹងយើងឲ្យមានពីរចម្រើនមួយដាក់ធនធានគឺមួយផ្ញើតាមលេខធនធានគឺពីរពីរទៅលក់មកតាមវិធីមាននេះណាយើងអេបចូលមកណែវាមាន2ឲ្យយើងប្រោយើងដាក់អាណាអេប new save by strand for អត់ដឹងតែយើងយកឡើគេមក return new mean account យើងយកឡើគេហើយវាឲ្យដាក់ឈ្មោះ confirm refresh name ឲ្យដាក់ឈ្មោះនេះឈ្មោះយើងឈ្មោះពុកFirst name ចឹងឈ្មោះយើង First name ឈ្មោះខ្ញុំឈ្មោះកាតអសិន1ឥឡូវខូវអសិនខ្ញុំអត់ដឹងខ្ញុំលុប5គេខ្ញុំប្រាប់ថាឲ្យលុបទៅលុប5គេទៅនៅពេលខ្ញុំបង្កើតអសិន1ក្រោយមកខ្ញុំដាក់ឈ្មោះខ្ញុំគឺបិទចោលមកខ្លួនបិទចោលចឹងខ្ញុំមានឈ្មោះគេមកដាក់នេះឈ្មោះគេFirst name, last name. ហើយពេលលេងយើងដាក់ឈ្មោះយើងបានណាប៉ណ្ណខ្ញុំខ្លាចគេបាត់នោះដាក់ឈ្មោះខ្ញុំព្រោះខ្ញុំធ្លាប់បង្កើតឈ្មោះប៉ណ្ណខ្ជិលដាក់ឈ្មោះវាអត់ទាន់ច្បាស់ទេអត់ទាន់ច្បាស់ប៉ុន្តែប្រាកន្លែងទទួលឈ្មោះនេះគេបញ្ជាក់ថាមិនបាច់ត្រូវនឹងឈ្មោះឈ្មោះជីរបស់យើងក៏បានដែរមិនបាច់ត្រូវណានេះក៏បានដែរអានេះឈ្មោះជីមែនអត់អានេះឈ្មោះក្នុងជីអត់សិនរបស់យើងតែកន្លែងទទួលលើនេះថាមិនបាច់ដាក់ឈ្មោះអានឹងក៏បានដែរដាក់ឈ្មោះអ្នកទទួលណាអ្នកទទួលដាក់ឈ្មោះនឹងទៅយើងបើសិនអ្នកទទួលអ្នកទទួលដាក់ឈ្មោះអ្នកទទួលទៅឲ្យអ្នកទទួលបើកលុយបានចាព្រោះគេប្រាប់ឲ្យថាមិនបាច់ដាក់ឈ្មោះត្រង់នឹងអនុភូមិ account នេះ Play Chris Pan name ដែរជាមួយខ្ញុំ copy មកខ្ញុំអត់ Pan ខ្លាំងទេចំណាំឈ្មោះអ្នកទទួលគឺឯករាជ្យនិងឈ្មោះលើករណីទទួលនៅឈ្មោះនៅលើករណីទទួលតើក្អែករៀបបានថាយើងដាក់ឈ្មោះណាក៏បានណាឈ្មោះអ្នកទទួលហ្នឹងណាអានេះស្អីគេយ៉ាស្អីគេហ្នឹងខ្ញុំយកព្រមថាខ្ញុំមាន ID ចេញដោយរដ្ឋាភិបាលដែរខ្លួនខ្ញុំសកលហ្នឹងហើយយ៉ាងឡើងក្លឹបហ្នឹងអានេះស្អី
ខ្ញុំចាស់អក្សរថៃខ្ញុំដាក់អក្សរថៃដល់ពេលខ្ញុំថតវីដេអូយ៉ាងហ្នឹងខ្ញុំដាក់អក្សរអង់គ្លេសកំណត់ជាវិធីសាស្ត្របងបឋមវិធីសាស្ត្រទូទាត់ឬអាចទៅបានទាំងទាត់ប្រសិនបើអ្នកបង្កើតវិធីបងប្រាក់ចម្បងនេះបងប្រាក់អាចនឹងត្រូវពន្យាពេលស្អីគេឡើងធ្វើដាក់នេះคลิกចឹងคลิกចូលស្អីហើយឡើងខ្សែបនេះយើងបានណាបាទនេះយើងចង់កែស្មានណាបងណាទៅ edit ហ្នឹងនៅយ៉ាងអាចកែបានណាហ្នឹងហើយអានេះឡើងព្រឹមណាកន្លែងគេពត់លើលើមកអូខេនេះណាទៅបានគ្រប់100ដុល្លារយើងអាចបើកបានណាខ្ញុំចូលមកកន្លែងនេះមកនេះប៉ិនយុភុញោតពេលដែលបើកលើផងលឹកលឹកទី1ណាលើកដំបូងទៅបាន34ដុល្លារខ្ញុំចាញ់ហើយអាវិស្ទនមានណាប៉ាន់ធនាគារមានគ្រប់ធនាគារនៅថៃវាចេញឲ្យពញ្ញាសញ្ញានឹងចូលរបើកបានយក password យ៉ាងយករបើកដែរចានេះគឺដាក់ឈ្មោះចាសខ្ញុំដាក់សាប់ថៃមិនពេញគេប្រាប់ថាមកធ្លាប់ដាក់សតថៃទៅពេលដាក់សងលើវិញចាំតិចមើលសតថៃតិចមើលចង់ប្រើភាសាមកកន្លែង setting មកកន្លែង setting មកយូរនេះនេះណា setting ចុះសិនញ៉ាំហើយចេញសាប់ថៃសិនឬហើយញ៉ាំមើលម្ដងទៀតតើវាមិនចាត់ការវិធីសម្រាប់ញ៉ាំតែខៃឆានយិនយ៉ាងថាឆានមានឯកសារប្រចាំតួที่អោកមួយត្រង់កັບឈើលេខនាមសកុនអូខេក៏ប៉ុណ្្នឹងឯងអត់មានអីទៅត្រង់ទីសម្រាប់ញ៉ាំនៅទីណានាមវាចូលមើលកន្លែងនេះទីនេះស្អីគេឈ្មោះស្មាក់មិនបាននេះបាត់តតងជាមួយទេនេះនេះកន្លែងនៅរបស់យើងនេះចំណានប៉ុណ្ណឹងឯងអរគុណបងប្អូនបាត់មើលបើមានចម្ងល់ហើយអាច comment សួរឬក៏សួរបានបើខ្ញុំដឹងខ្ញុំនឹងប្រាប់បើសិនអត់ប្រាប់ដែរអរគុណយាយពេញ